ក្រៅមានបញ្ហាជាមួយនឹងអតីតភរិយាឈ្មោះបន្តបន្តស្រាប់តែស្ងាត់ស្ងាត់បួចោចំលាយសាចាក់ដោតថាជីវិតនៅ single មិនយ៉ាងដែរចង់ដើរដាល់ចង់ដេកដេកចង់លេងលេងបងប្អូនជាទីគោរពរាប់អានពេលពនជាមួយនឹង admin ចិញ្ចាចដែរត្រូវបានគេស្គាល់ថាជាអ្នកអធិប្បាយបាល់ទាត់មានឈ្មោះបោះសំឡេងម្នាក់ដែលមួយរយៈចុងក្រោយនេះលោកមានរឿងចម្រុងចម្រាស់ជាច្រើនជាមួយនឹងអតីតភរិយារបស់លោក ដល់ថ្នាក់រសនៅមិនចេះសំរងនឹងធាននឹងត្រូវបានចៃផ្លើគ្នាដោយសារតែโลกនឹងគឺមានស្រីនឹងប្រព្រឹត្តអំពើហិង្សាជាដើមករណីដែលត្រូវបានអតីតប្រពន្ធចោលប្រកាសថាប្រព្រឹត្តអំពើហិង្សាឥឡូវពូចောက်កាន់តែធ្វើឲ្យមានការចាប់អារម្មណ៍មួយកម្រិតទៀតក្រ ாய் ពេលដែលរุกលោកបែរជាត្រូវបានរុលរោកឃើញថាโลกនឹងឯងកំពុងតែមានក្តីសោកសម្រាប់ខ្លួនឯងនៅម្នាក់ឯងនោះដូចចំណុចកម្ាល់ប្រិយមិត្តរបស់យើងរងចាំយូរ សូមមេត្តាជួយ subscribe និង like ដើម្បីទទួលបានព័ត៌មានថ្មីថ្មីបន្ថែមទៀតកាលពីពេលថ្មីថ្មីកន្លងទៅនេះមហាជនដែលមានបញ្ហាចំលោះគ្រួសារអភិជនរវាងពូចော့និងអ្នកនាងផូឡាផ្ទុះក៏ក្រោកយ៉ាងខ្លាំងពេញបណ្ដាញទំនាក់ទំនងសង្គម Facebook និង TikTok ដោយសារតែអ្នកនាងផូឡាតាមតួនាទីពូចော့លួចតំណែងឋានទៅនារីរហូតដល់21ឆ្នាំហើយនោះតែចុងក្រោយអ្នកទាំងពីរបានសម្របសម្រួលគ្នាវិញជាដើម ចំណំក្នុងគ្នានីផងដែរក៏មានមហាជនជាច្រើនបានសន្និដ្ឋានថាអ្នកទាំងពីរគឺបង្កើតនៅរឿងនេះឡើងក្រ onant តែជាការសងដែងដើម្បីឲ្យគ្រប់គ្នាបានស្គាល់កាន់តែច្ប란នឹងដើម្បីលួពផលិតផលកាន់តែដាច់តែប៉ុណ្ណោះដល់ឡែកក្រោយពេលដែលបញ្ហាជំនួសគ្រួសារបានស្ងប់ស្ងាត់មួយរយៈស្រាប់តែអ្នកនាងផល្លាបានទម្លាយរឿងពូចော့ដែលជាអតីតប្តីលួចទ្រពសម្បត្តិនឹងប្រព្រឹត្តអំពើហិង្សារហូតប្រកាសឲ្យប៉ូលីស ចាប់ខ្លួនក៏ក្រៅបណ្ដាញសង្គម Facebook កាលពីពេលថ្មីៗកន្លងទៅនេះជាស្ដែងកាលពីថ្ងៃទី27ខែមីនាឆ្នាំ2022អ្នកនាងត្រុនផាឡាបានអញ្ជើញអ្នកសាសព័រាមៀនជាចរានយកមកធ្វើសន្និសីទកសាន្តដែលបកស្រាយជុំវិញចំនួនរបស់នាងនិងស្វាមីដែលជាធដាននៃការប្រព្រឹត្តអំពើហិង្សាធ្វើឲ្យរូបនាង មានរបោសស្នាមមួយយ៉ាងវិញទៀតអ្នកនាងបានបន្តតាមទីថាពូចောက်នឹងមានខ្សែហោះធំនៅពីក្រៅខ្នងតែសូមមិនបញ្ចេញឈ្មោះដោយនាងបានបញ្ជាក់ថាគឺអតីតប្តីរបស់នាងជាដើមបើយើងងាកទៅមើលពូចောက်ឯនេះវិញទោះបីជាប្រព័ន្ធរបស់លោកព្យាយាមយ៉ាងណាក៏ដោយក៏លោកហាក់បីដូចជាស្ងប់ស្ងាត់មិនឆ្លើយតបនោះទេតែបែរជាកាលពីថ្មីថ្មីនេះលោកក៏បានលើកឡើងថាសំណពាត់ចិត្ត កដូដល់ធំមួយនេះបងមិនភ្លេចទេណាអូនសំឡាញ់ព្រោះអូន surprise បង surprise មហាជនមួយនគរឲ្យផ្អើលនិងចោតបំភ្លឺបំភ្លៃអូនមកលើបងឲ្យចម្ពោះរឿងរ៉ាវចំនួនគ្រួសារអភិជនចាស់គេកំពុងតែរងចាំមើលការសម្ដែងចិត្តរបស់តឡការថារឿងនេះនឹងទៅជាបែបណាយើងសូមរងចាំទាំងអស់គ្នាសម្រាប់មុននេះមកទីក្នុងថ្ងៃទី20ខែមិថុនាឆ្នាំ ខែកក្កដាឆ្នាំ2022នៅសុកសុកស្រាប់តែមានការទម្លាយសារបែបចាក់ដោតថាជីវិតស៊ីងគលមួយយ៉ាងណែតាចង់ដើរដើរចង់ដេកដេកចង់ស៊ីស៊ីចង់ផឹកផឹកភ្លៀមភ្លៀមនោះក៏ឃើញមានការផុសរបស់ពូចောက်នឹងមានហ្វេនហ្វេនជាច្រើនបានចុកទៅខមមិនអាណិតណាស់ខាងក្រៅនឹងគឺសម្តែងថារឿងមួយតែខាងក្នុងនឹងគឺមិនដឹងថាស្ដាយឡានបណ្ណាទេ មិនចាំយូរពូចော့បានតបទៅវិញថាបើវាជារបស់យើងវាមិនទៅណាទេណាក្មួយនេះជាការលើកឡើងរបស់ admin ចော့ដោយចំណោព័ត៌មាននេះមានប្រណងដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀតសូម subscribe និង like